Dumbai to tour bar for a mint my song choice subscribe high choice and narrow contang song of gun. You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bát chiu a zì sợi. Nǐ chi càm bì tiệp xáy rụ bát bát chiu a zì sợi chia tiệp xá khải. Bát chiu a zì sợi sôm pha cùng lục nè niêng thằng ó. Pi rát thê ni Washington, nay Sa Rát Amrit. Bát pi rát thê ni Washington, chấm bát miền rết sôm chấm bìp xúa lục nè niêng cả nhà. Pray mình nè sáp thằng ó chít tì mệt ray. Chà niêng khi mai sáp thê ni có sôm chấm bìp xúa lục nè sáp thằng ó chít tì cổ rụp rập am. យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ២រោចខែចែកឆ្នាំរកានុបស័កពុទ្ធសករាជ២៥៦ដែលត្រូវនឹងថ្ងៃទី២ខែមេសាគ្រិស្តសករាជ២១៨ជាដំបូងនេះសូមអញ្ជើញលោកអ្នកកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅ អតីតអភិបាលខេត្តតាកែវត្រូវបានតឡាការចេញទៅការចាប់ខ្លួនពីបទសង្ស័យពាក់ព័ន្ធនឹងករណីឃាតកម្មលើស្ត្រីម្នាក់ឈ្មោះជេវសវតនាសង្គមស៊ីវិលជំរុញការអនុវត្តច្បាប់ខណៈអាជ្ញាធរជំនាញត្រៀមដុតផលិតផលខ្លែងខ្លាយជាង60តោនចារលោកហ៊ុនសែនប្រកាសផ្ដល់សេវារថយន្តក្រុងដែលឥតគិតថ្លៃសម្រាប់អ្នកធ្វើដំណើរក្នុងឱកាសបុណ្យចូលឆ្នាំថ្មី ក្រុមហ៊ុនចិននៅហុងកុងបោះទុនវិនិយោគ20លានដុល្លារសាងសង់រោងចក្រកែច្នៃម្សៅដំឡូងមីនៅខេត្តកោះចេះរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានពុស្ដា ចารย์លោកនាងជាទីមេត្រីអតីតអភិបាលខេត្តតាកែវលោកឡាយវណ្ណៈត្រូវបានសមត្ថកិច្ចឃាត់ខ្លួនតាមដែលការបង្គាប់ដែលបានចេញដោយព្រះរាជអាជ្ញារងនៃសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកកាលពីថ្ងៃទី1ខែមេសាម្សិលមិញក្នុងដែលការនោះលោកសៀងសុកក៏បានបញ្ជាក់ថានឹងសួរនាំលោកឡាយវណ្ណៈអំពីដំណើររឿងឃាតកម្មលើស្ត្រីម្នាក់ឈ្មោះជេវសវតនាកាលពីថ្ងៃទី23ខែមករាឆ្នាំ2018នៅផ្ទះជួលមួយក្នុងសង្កាត់ រកាក្នុងក្រុងដូនកែវខេត្តតាកែវអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកជាសុភ័ក្រមានប្រសាសន៍ថាលោកឡាយវណ្ណៈត្រូវបានបាត់កិច្ចចាប់ខ្លួនកាលពីរសៀលថ្ងៃអាទិត្យទី1ខែមេសានៅមុខវិទ្យាល័យជាស៊ីមដែលស្ថិតនៅក្នុងសង្កាត់រកាក្នុងក្រុងដូនកែវគឺបន្ទាប់ពីលោកបានចូលរួមក្នុងពិធីផ្ទេរមុខតំណែងប្រធានគណៈបកប្រជាជនកម្ពុជានៅខេត្តតាកែវទៅឲ្យអភិបាលខេត្តតាកែវថ្មីលោកខៀវសុភ័ក្របន្តថាការឃាត់ខ្លួននេះគឺ
ដែលបានលាក់កំបាំងសំណុំរឿងឃាតកម្មទៅលើស្ត្រីឈ្មោះជេវសវត្តនាទៅជាសំណុំរឿងអត្តឃាតចងកសម្រាប់ខ្លួនឯងទៅវិញ เป็นบรรณาการใช้ยาตราบเนี้ยคือความประชวนสงสัยแต่ปัจจุบันปีนี้โดยเหตุการณ์นี้ในแปลคลายปีเปิดคิดสั้นในที่อันเป็นแรงแล้วยินสวยจุลกาอยู่ปีเดียวกันเลยเนี่ยว่าจะไปเดินบอลไกลเราเคยคิดตั้งแต่เออใช้จุลกาเราเป็นจังหวัดใช้ยังไม่เจอยังเราเคยจังเลยจุลกาเราเคยยินนั่นที่ก็ยิ่งก็ตามจะทำ จากลูกเขียวสเปรย์บรรดาธาสมัติกิจนักบรรจุลูกลายปนะพร้อมแต่งเอกสารและบรรทุกเซ็งเซ็งติดตั้งตลาดกากรบรรดาเนื้อบรรทอนกำหนดเปรย์เวียนละลายตีตลาดดมบงเรียกจะเทนิพนมเป็นการปิดไก่ที่มุ่ยทำเอกสารกับบานบรรทอนสะสวดจนสงสัยปรำแน่ได้เปะป้อนอากาศในเขตกรรมเรือสตรีมันและชูเชลสวัตนา ก็เป็นแต่ตลาดการเนื้อมันตอนบานชัดประกันปุ๋ยในลายเต้ให้ตลาดการกับบานบรรจุจนสังไซแต่ปรำเนื้อนุ้ยแต่คุ้มนั่นก็สูงหับเต้ดำใบบรรทอนในเตปิธีแต่ไงไกลจนสังไซแต่ปรำเนื้อนุ้ยคือเมียนอัตยะสนองการร้องขัดตะไคร้หลุดลายนารดได้เชี่ยวบองเพราะบอลหลุดลายวันนะหนึ่งจนสังไซบุญเนปเซียงเตี้ยรวมเมียนชัวจันรีเพชรไรหนึ่งได้ชัวจมบุตรเจเนปบัมร้านในประเทศจนรองครัว จำนายอาจุนสั่งไซมันเนี่ยที่ชมเมนสมัยคือเจเนบักล้านอันลกไลน์วันหนักให้นึงชมวดตะรัตนาเจเนบักล้านอันลกไลน์นารด
ការពីថ្ងៃទី30មួយខែមីនាអតីតអភិបាលខេត្តតាកែវលោកឡាយវណ្ណៈនិមន្តពេលទៅចាប់ខ្លួនបានសរសេរនៅលើបណ្ដាញសង្គមFacebookថាលោកពិតជាមានទំនាក់ទំនងស្នេហាជាមួយនឹងស្ត្រីរងគ្រោះនោះមែនក៏ប៉ុន្តែបានបដិសេធថាលោកមិនមែនជាជនដែលដល់ក្នុងរឿងឃាតកម្មនោះទេចាស់ជនរងគ្រោះឈ្មោះជ័យសវតនាអាយុ36ឆ្នាំមានកូន3នាក់ដំបងឡើយត្រូវបានគេរកឃើញស្លាប់នៅចុងកដែលសមត្ថកិច្ចខេត្តតាកែវអះអាងការពីពេលនោះថា ជនរងគ្រោះធ្វើអត្តឃាតក៏ប៉ុន្តែក្រោយការស៊ើបអង្កេតរបស់សមត្ថកិច្ចក៏បានបង្ហាញថាស្ត្រីជនរងគ្រោះត្រូវបានជន់ល្មើសធ្វើឃាតនៅក្នុងសំណុំរឿងដដែលនេះនៅមានចំណុចអកំបាំងជាច្រើនដែលកំពុងធ្វើឲ្យមហាជនមានការមិនទៅសង្ស័យនៅឡើយនិងទាមទារឲ្យសមត្ថកិច្ចនិងតុលាការបង្ហាញភស្តុតាងពិតប្រាកដថាអ្នកណាជាឃាតករពិតព្រមទាំងអ្នកពាក់ព័ន្ធដែលនៅពីក្រោយរឿងនេះ ចាំមើលរយៈពេលចុងក្រោយនេះរឿងអាស្រ័យផ្លូវភេទរបស់មន្ត្រីគណៈបកប្រជាជនកម្ពុជាកាត់ឡើងជាញឹកញាប់ក៏ប៉ុន្តែជនរងគ្រោះនៅមិនទាន់បានទទួលយុត្តិធម៌នៅឡើយទេ ចារលោកអ្នកស្ដាប់ជាទីមេត្រីសន្និសិទស្ដីអំពីកិច្ចអភិវឌ្ឍនៅកម្ពុជាសម្រាប់ទៅថ្ងៃអនាគតកំពុងប្រព្រឹត្តទៅនៅទីក្រុងមែលប៊ននៃប្រទេសអូស្ត្រាលីចាសសន្និសិទផ្នែកពិភពលោកដែលមានរយៈពេល3ថ្ងៃនេះគឺមានការចូលរួមពីអ្នកនយោបាយអ្នកសិក្សានិងអ្នកតាមដាននយោបាយនៅក្នុងប្រទេសកម្ពុជាពីប្រទេសអូស្ត្រាលីបារាំងសហរដ្ឋអាមេរិកនិងពីប្រទេសកម្ពុជាផងដែរចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានរិទ្ធម
ដែលបានចូលរួមក្នុងសន្និសីទនេះ ក្រៅពីនេះសន្និសីទក៏មានកិត្តិយសដោយបានការចូលរួមពីអិសរជនអូស្ត្រាលីដែលជាស្ថាបនិកនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសគឺអតីតរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកហ្គារ៉េតអេវ៉ាន់លោកសាស្ត្រាចារ្យខាល់ថាយើក៏បានមកចូលរួមធ្វើបទបង្ហាញនៅក្នុងឱកាសនេះដែរលោកតាក់មេងហៀងដែលជាបេក្ខជនតំណាងរាស្ត្រនិងជាអ្នករៀបចំសន្និសីទនេះម្នាក់ក្នុងចំណោមអ្នករៀបចំដទៃទៀតមានប្រសាសន៍ថាលោករីរាយដែលឃើញសន្និសីទ
ដែលកំពុងតែរងចាំយ៉ាងយូរគឺជាសន្តិសិទ្ធមួយដែលធ្វើឡើងនៅចំពេលវេលាមុនពេលការបោះឆ្នោតនៅប្រទេសកម្ពុជាបាទកិច្ចពិធីសារផ្ដោតទៅលើបញ្ហាសំខាន់មួយចំនួនសម្រាប់កសាងប្រទេសកម្ពុជាឲ្យមានការអភិវឌ្ឍជាប្រយោជន៍ដល់ពលរដ្ឋគ្រប់រូបមានតាំងពីថាតើគួរធ្វើយ៉ាងណាដើម្បីលុបបំបាត់អំពើពុករលួយការកាត់បន្ថយការស្លាប់មកពីគ្រោះថ្នាក់ចរាចរណ៍ការបើកទូលាយនៅសិទ្ធិផ្សព្វផ្សាយនិងសារព័ត៌មានជាដ
ចំណាស់និងមានការងារមមាញឹកក្នុងមុខដំណែងជាចៅហ្វាយក្រុងយ៉ាងណាក៏ដោយក៏លោកជាយូហុនឆ្លៀតឱកាសជួយផ្ដួយផ្ដើមឲ្យមានកិច្ចប្រជុំនេះឡើងលោកជាយូហុនមានប្រសាសន៍ថាសន្និសីទខ្មែរពិភពលោកនៅទីក្រុងមែលប៊ននេះគឺជាការជួបជុំនៃពលរដ្ឋខ្មែរនៅក្រៅប្រទេសជាលើកទី1ដើម្បីពិភាក្សាគ្នាផ្ដល់ជាអនុសាសន៍និងកំណត់ដល់អ្នកនយោបាយខ្មែរនៅក្នុងប្រទេសលោកបន្តថាសន្និសីទរបៀបនេះនឹងរៀបចំជាបន្តទៅទៀ
ដែលមានសហរដ្ឋអាមេរិកនិងនៅប្រទេសបារាំងជាដើមការរៀបចំជាលើកទី1នៅប្រទេសអូស្ត្រាលីនេះបានផ្តល់ភាពងាយស្រួលនិងឱកាសសម្រាប់ការចូលរួមពីសំណាក់លោក Gareth Evans អតីតរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនិងជាស្ថាបនិកមួយរូបនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសអ្វីដែលគួរឲ្យចាប់អារម្មណ៍លោក Gareth Evans មានភាសាថាការរើបម្រាស់ឲ្យរួចផុតពីរបបផ្តាច់ការសំខាន់បំផុតគឺការងើបឡើងពីសំណាក់ប្រជាពលរដ្ឋខ្មែរនៅក្ន
ការដាក់គំនាបសេដ្ឋកិច្ចពីសំណាក់បរទេសជារឿងមួយតែកម្លាំងធំបំផុតដែលអាចធ្វើឲ្យមានការផ្លាស់ប្តូរបានគឺជាកម្លាំងងើបតតាំងរបស់ប្រជាពលរដ្ឋខ្មែរខ្លួនឯងតែម្ដង And so we just have to be realistic. I don't think the magic bullet. I don't think the magic potion is going to come in. យើងត្រូវតែទទួលភាពប្រកបដោយយំ ខ្ញុំមិនគិតថាយើងនឹងមានទឹកមុនពីសហគមន៍អន្តរជាតិដើម្បីមកជួយដោះស្រាយបញ្ហាកម្ពុជានោះឡើយហើយឧបមាថាមានក៏ដោយចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ចែងថាតើតែមានភាគីកម្ពុជាអំពាវនាវដល់ភាគីពាក់ព័ន្ធមានអង្គការសហប្រជាជាតិជាដើមក្នុងការចាត់ប្រធានការសមរម្យវាមិនមែនជាដំណើរការមួយដែលអាចដំណើរការបានដោយខ្លួនឯងបាននោះទេដូច្នេះជារួម ខ្ញុំត្រូវតែងាកមករកការដោះស្រាយនយោបាយពីក្នុងប្រទេសកម្ពុជាវិញដដែលខ្ញុំសូមកោតសរសើរនៅភាពក្លាហានរបស់អ្នកនយោបាយប្រឆាំង ទោះបីជាខ្ញុំមិនគាំទ្រដល់ចំហបកគោខ្លះក៏ដោយក៏ភាពក្លាហាននៃការដឹកនាំនយោបាយប្រឆាំងបានបង្ហាញច្បាស់នឹងគួរឲ្យខ្ញុំស្ងប់ស្ងាត់ណាស់ហើយខ្ញុំសង្ឃឹមថាសកម្មភាពនេះនឹងបន្តដំណើរទៅមុខទៀតដោយខ្ញុំតែងតែរំលឹកម្ដងហើយម្ដងទៀតបើពលរដ្ឋទទួលការជិះជាន់ពលរដ្ឋមិនមានសេចក្តីសុខនឹងត្រូវបានគេបំបិទមិនឲ្យមានសម្លេងក្នុងរបៀបនៃការដែលរដ្ឋាភិបាលដឹកនាំប្រទេសនិងពលរដ្ឋត្រូវគេជិ
authoritarian regimes to resist that. Wheels do turn, pendulums do swing back. អ្នកចូលរួមម្នាក់ទៀតដែលមកពីទីក្រុងស៊ីដនីអ្នកស្រីសវណ្ណរ៉េនខេមានប្រសាសន៍ថាចំពោះរដ្ឋាភិបាលណាក៏ដោយការជួយផ្តល់វិភាគទានជាគោលនយោបាយពីអ្នកជំនាញដូចជាលទ្ធផលដែលនឹងទទួលបានពីសន្និសីទនេះក៏ដោយតែបំមានគោលការណ៍និងច្បាប់ហើយហើយគ្មានឆន្ទៈនយោបាយក្នុងការអនុវត្តនោះក៏មិនបានផលផងដែរតាមដែលខ្ញុំប្រជុំហ្នឹងវាមានកថា សំណួរដែលខ្ញុំចូលទៅក្នុងអង្គប្រជុំហ្នឹងមានពី3លក្ខណៈដូចជាការបំបត្តិការអំពើពុករលួយណាហើយយើងធ្វើមានធ្វើអនុសាសន៍នឹងសក្តីសម្រាប់ចិត្តជាច្រើនអន្លើហើយបងប្អូនយើងដែលនៅក្រៅប្រទេសដែលមានជំនាញខាងបច្ចេកទេសអវ័យពីបរទេសហ្នឹងធ្វើមិនអោយអនុសាសន៍ហ្នឹង ជាពិសេសគឺការអនុវត្តច្បាប់គេមានហើយនៅស្រុកខ្មែរគឺមិនខុសពីច្បាប់នៅបរទេសទេប៉ុន្តែការអនុវត្តវាគ្មានដូច្នេះអ្វីដែលយើងចង់បាននឹងចង់បានឲ្យប្រទេសកម្ពុជាអនុវត្តច្បាប់ហើយអ្នកនយោបាយនឹងជាពិសេសគឺអ្នកដែលខាងលើនឹងត្រូវធ្វើម៉េចគ្រប់គ្រងច្បាប់ដែលមានហើយអនុវត្តជាក់ស្ដែងនៅថ្ងៃទី3ដែលជាថ្ងៃបង្ហើយអ្នកចូលរួមសន្និសីទនេះនឹងចាប់ផ្ដើមធ្វើសេចក្តីព្រៀងនៅអនុសាសន៍ នឹងគោលនយោបាយនានាសម្រាប់ផ្ញើជូនគណៈបណ្ឌយោបាយដែលចូលរួមនៅក្នុងការបោះឆ្នោតនៅខែកក្កដាឆ្នាំ2018ខាងមុខនេះខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក ភរិយាលោកបណ្ឌិតកែមលីគឺអ្នកស្រីប៊ូរចនាប្រតិកម្មទៅនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាអ្នកស្រីកំពុងសេពគប់ក្រុមមនុស្សមិនល្អនៅក្នុងប្រទេសអូស្ត្រាលីបាទលោកនាងនឹងបានស្ដាប់បទសម្ភាសន៍អំពីរឿងរ៉ាវនេះនៅក្នុងកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ ចารย์លោកនាងកញ្ញាជាទីមេត្រីមន្ត្រីអនុរិយពន្ធនាគារប្រៃសបានបំពាក់កាមេរ៉ាសវត្ថិភាពនៅក្នុងបន្ទប់ឃុំឃាំងរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាជាតិគឺលោកមេតសវណ្ណរាមន្ត្រីអ្នកនាំពាក្យពន្ធនាគារថ្លែងថាករណីនេះគឺមិនខុសច្បាប់ទេពីព្រោះលោកមេតសវណ្ណរាបានរំលោភបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារក៏ប៉ុន្តែថាមន្ត្រីសិទ្ធិមនុស្សអះអាងវិញថាការធ្វើដូច្នេះគឺជាការរំលោភសិទ្ធិអ្ន
អ្នកតំណាងរាជគណៈបាសង្គ្រោះជាតិអះអាងប្រាប់អាស៊ីសេរីនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាបន្ទប់ឃុំឃាំងរបស់លោកអ៊ុំសំអានដែលនៅរួមគ្នាជាមួយលោកមេសវណ្ណរាមន្ត្រីជាន់ខ្ពស់របស់គណៈបាសង្គ្រោះជាតិនោះត្រូវបានមន្ត្រីអនុរិយពន្ធនាគារបំពាក់កាមេរ៉ាសុវត្ថិភាពនៅក្នុងនោះការពីប្រមាណថ្ងៃមុននេះ
ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យមន្ត្រីអនុរិយៈពន្ធនាគារប្រៃសណ៍ដកហូតយកទូរស័ព្ទរបស់លោកមេសវណ្ណរាដែលលោកអះអាងថាបានប្រើប្រាស់ទូរស័ព្ទធ្វើនយោបាយចេញពីក្នុងពន្ធនាគារ ប្រភពដដែលអះអាងទីថាការពីថ្ងៃទី25ប្រាំពីរមីនាភ្លាមៗបន្ទាប់ពីមានបញ្ជារបស់លហ៊ុនសែនសមត្ថកិច្ចមួយក្រុមពីក្រសួងមហាផ្ទៃបានចុះទៅឆែកឆេរបន្ទប់ឃុំឃាំងរបស់លោកអ៊ុំសំអាននិងបានដកហូតលុយរបស់លោកចំនួន400ដុល្លារនិងលុយរបស់អ្នកជាប់ឃុំផ្សេងទៀតនៅក្នុងបន្ទប់នោះចំនួន15ម៉ឺនរៀលបន្ថែមទៀតហើយរហូតមកទល់នឹងពេលនេះសមត្ថកិច្ចមិនទាន់ប្រគល់លុយទាំងនោះមកឲ្យលោកអ៊ុំសំអាននិងអ្នកជាប់ឃ
ថាជាការរំលោភសិទ្ធិអ្នកជាប់ឃុំយ៉ាងធ្ងន់ធ្ងរនៅបានចោទសកម្មភាពរបស់មន្ត្រីសមត្ថកិច្ចដែលបានដកហូតយកលុយរបស់លោកនោះថាជាអំពើចោរកម្ម ឆ្លើយតបនឹងរឿងនេះមន្ត្រីនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារក្រសួងមហាផ្ទៃលោកនុតសាវណ្ណាបានថ្លែងថាលោកមិនទាន់បានទទួលដំណឹងអំពីការដាក់កាមេរ៉ាសវត្ថិភាពនៅក្នុងបន្ទប់ឃុំឃាំងរបស់លោកអ៊ុំសំអាននិងលោកមីសវណ្ណរានោះឡើយទេក៏ប៉ុន្តែប្រសិនបើមានមែននោះលោកថាក៏មិនខុសអ្វីដែរព្រោះលោកមីសវណ្ណរាបានប្រព្រឹត្តបទល្មើសបទបញ្ជាផ្ទៃក្នុងនៃពន្ធនាគារ ការដាក់នេះបានខាងសំសុខគឺបារម្ភអំពីកម្មភាពរបស់គាត់អញ្ចឹងវាត្រូវដាក់ដើម្បីគ្រប់គ្រងប្រតិការក្រុមសំសុខទៅចាំមើលថាតើមានការតែពួររយ៉ាងម៉េចពួរការនេះវាមិនខុសទេពីព្រោះយើងអាចទៅមើលហេតុផលសំសុខអានោះមកពីណាណាតើតោងនឹងការដោះហូតលុយវិញលោកនុតសាវណ្ណាថ្លែងថាលោកអ៊ុំសំអាននិងអ្នកជាប់ឃុំដទៃទៀត មានសិទ្ធិប្តឹងរឿងនេះទៅមន្ត្រីអនុរិយពន្ធនាគារឲ្យជួយរកដំណោះស្រាយហើយបើនៅតែមិនមានដំណោះស្រាយនោះទេពួកគាត់អាចប្តឹងករណីនេះទៅអគ្គនាយកដ្ឋានពន្ធនាគារតែម្ដងលោកអះអាងថាទាំងគោលការណ៍ច្បាប់និងក្រសួងមហាផ្ទៃមិនអនុញ្ញាតឲ្យមន្ត្រីណាម្នាក់ដកហូតយកលុយអ្នកជាប់ឃុំយកមកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួននោះទេគឺត្រូវតែដកហូតធ្វើកំណត់ហេតុរួចទុកនៅក្នុងមណ្ឌលកែប្រែជារបស់ម្ចាស់ដើមនោះតទ
ការដាក់កាមេរ៉ាសវត្ថិភាពនៅក្នុងបន្ទប់ឃុំឃាំងនោះគឺជាការរំលោភបំពានធ្ងន់ធ្ងរទៅលើសិទ្ធិឯកជនរបស់អ្នកជាប់ឃុំលោកបន្តថាទោះបីជាក្នុងកាលៈទេសៈណាក៏ដោយក៏អ្នកជាប់ឃុំត្រូវទទួលបាននៅសិទ្ធិឯកជនរបស់ខ្លួនដែរ ជាការបោះពាល់គុកងោសម្រាប់ស្ត្រីជាបោះពាល់ពីព្រោះនៅក្នុងពលរាជាក្នុងបន្ទប់បោះពាល់នោះវាជាជីវិតឯកជនវាតែឯកជនកណៈដាក់កាមេរ៉ាវាអាចបោះពាល់ទៅដល់អារម្មណ៍បោះពាល់ទៅដល់សុខភាពរបស់ពួកគេណាមិនន័យថាគេធ្វើអ្វីជាលក្ខណៈឯកជនវាអត់បានណាបាទលោកបន្តថាបញ្ហាដែលអ្នកជាប់ឃុំអាចប្រើប្រាស់ទូរស័ព្ទបាននៅក្នុងពន្ធនាគារនោះมันអាចបន្ទោសតែលើពួកគាត់បាននោះទេ ព្រោះនៅតាមបន្ទប់ឃុំឃាំងនីមួយៗសុទ្ធតែមានអនុរៈត្រួតពិនិត្យនិងទទួលខុសត្រូវរៀងៗខ្លួនដូច្នេះវាជាការធ្វើប្រហែសរបស់អនុរៈពន្ធនាគារដែលបណ្តាលឲ្យអ្នកជាប់ទោសអាចប្រើប្រាស់ទូរស័ព្ទបាន តាមប្រសពលមួយក៏មានមេផ្ទុះអីដែរគួរតែពិនិត្យឲ្យបានជាក់លាក់អានេះបើសិនជាសម្រាប់យករដ្ឋមន្ត្រីក៏ត្រូវឆ្លើយទេបើជាកាលនេះវានៅតែបន្តយ៉ាងហោចណាស់ចឹងកាលណាប្រសាសន៍របស់យករដ្ឋមន្ត្រីខាងគុំនីទៀតក្នុងយ៉ាងចឹងក៏ធ្វើដំណើររំរងឬក៏ការធ្វើការឆៃឆេរឬក៏វាលើកឬក៏តាក់ព័ន្ធដល់សិទ្ធិរបស់ជនជាប់ចោលទៅទេបាទតើតោងនឹងការដកហូតយកលុយរបស់អ្នកជាប់ឃុំវិញ លោកអំសំអាតថ្លែងថាសមាជិកត្រូវធ្វើយ៉ាងណាឲ្យអ្នកជាប់ឃុំអាចប្រើប្រាស់លុយនោះបានប្រសិនបើដកហូតទុកខ្លួនឯងនោះជាការរំលោភសិទ្ធិមួយផ្សេងទៀតរបស់អ្នកជាប់ឃុំតំណាងរាជជាប់ឆ្នោតពីខាងគណៈបក្សសង្គ្រោះជាតិលោកអំសំអាតបានជាប់ពន្ធនាគារអស់រយៈពេល ចំណែកមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិលោកមេស្វាន់រាវិញបានជាប់ពន្ធនាគារអស់រយៈពេលជាង3ឆ្នាំមកហើយពាក់ព័ន្ធនឹងករណីហិង្សាលើស្ពាននាគក្បាលទីលានប្រជាធិបតេយ្យកាលពីពាក់កណ្ដាលខែកក្កដាឆ្នាំ2014ខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន ចាលោកអ្នកស្ដាប់ជាទីមេត្រីគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយក្រុងដុតបំផ្លាញផលិតផលក្លែងក្លាយជាង 60 តោននៅថ្ងៃទី3ខែមេសាខាងមុខសង្គមស៊ីវិលជំរុញអាជ្ញាធរបង្កើនការត្រួតពិនិត្យនិងពង្រឹងការអនុវត្តច្បាប់បន្ថែមទៀតដើម្បីទប់ស្កាត់ចរាចរណ៍ទំនិញខូចគុណភាពនិងផលិតផលក្លែងក្លាយឲ្យមានប្រសិទ្ធភាពចាលោកមានរិទ្ធមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះ
មជ្ឈដ្ឋានទូទៅមើលឃើញថាទោះបីអាជ្ញាធររបបលោកហ៊ុនសែនបានដុតបំផ្លាញចោលទំនិញឬផលិតផលคล้ายๆជាច្រើនតោនជាញឹកញាប់យ៉ាងណាក្តីក៏ប៉ុន្តែផលិតផលคล้ายๆទាំងនោះនៅតែចរាចរក្នុងប្រទេសកម្ពុជាយ៉ាងពេញបន្ទុកដដែលសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងមហាផ្ទៃដែលអាស៊ីសេរីទទួលបាននៅថ្ងៃទី1ខែមេសាឲ្យដឹងថា នៅព្រឹកថ្ងៃទី3ខែមេសាខាងមុខនេះគណៈកម្មាធិការប្រយុទ្ធប្រឆាំងនឹងផលិតផលคล้ายๆនឹងធ្វើពិធីដុតបំផ្លាញចោលផលិតផលคล้ายๆជាង60តោនបន្ថែមទៀតបន្ទាប់ពីអាជ្ញាធរជំនាញបានបង្ក្រាបនិងរឹបអូសពីជនល្មើសដែលចរាចរស្តុកទុកនិងចាយច່າຍខុសច្បាប់កន្លងមកពិធីនេះនឹងមានការចូលរួមពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងនិងទាំងតំណាងអង្គទូតស្ថាប័នតុលាការអង្គភាពនានានិងតំណាងក្រុមហ៊ុនឯកជនជាតិនិងអន្តរជាតិមួ
ដែលបានអនុវត្តតាមបង្គាប់របស់តឡាការដែលនឹងប្រារព្ធទៅនៅជាប់បរិវេណនិងសាលាសង្កាត់បឹងជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញ ប្រធានអង្គការសម្ព័ន្ធគណៈយុភិបសង្គមកម្ពុជាលោកសនជ័យមានប្រសាសន៍ថាការធ្វើពិធីដុតកំទេចផលិតផលខ្លាំងៗទាំងនោះគ្រាន់តែធ្វើឲ្យល្អមើលតែប៉ុណ្ណោះទោះជាយ៉ាងណាក្តីលោកថាអាជ្ញាធរគួរតែនាំខ្លួនជនល្មើសឬអ្នកផលិតនិងអ្នកចែកចាយមកបង្ហាញខ្លួននៅមុខសាធារណជននៅក្នុងថ្ងៃដុតផលិតផលខ្លាំងៗទាំងនោះដើម្បីឲ្យពួកគេរៀងចាលលើពីនេះទៀតលោកក៏ជំរុញឲ្យអាជ្ញាធររបស់លោកហ៊ុនសែនជាពិសេសសមត្ថកិច
ដើម្បីប្រយុទ្ធប្រឆាំងនឹងការចរាចរផលិតផលคล้ายๆឬខូចគុណភាពនៅលើទីផ្សារនៅក្នុងប្រទេសកម្ពុជា ជំនាញការចាប់មេខ្លោងដែលនាំផលិតផលឬក៏ដំណេញខ្លាញ់ខ្លាញ់ចូលកម្ពុជាវាមានអត្ថន័យជាងការដែលទៅដុតផលិតផលឬក៏ដំណេញខ្លាញ់ខ្លាញ់តែស្អីតែចុនខលខូចឬក៏អ្នករស់ស៊ីដែលមិនសុចរិតហ្នឹងហើយដែលនាំឲ្យមានដំណេញឬក៏ផលិតផលខ្លាញ់ខ្លាញ់ហ្នឹងនៅក្នុងប្រទេសហើយតាមដែលខ្ញុំដឹងវាអាចនឹងមានការខុបខិតគ្នាជាប្រព័ន្ធដែរហើយក៏វាបង្ហាញអំពីភាពអសកម្មរបស់អាជ្ញាធរហ្នឹងដែរដែលពង្រឹងទៅ
ហើយខ្លាយនោះហើយមិនស្រងទៀតព្រោះដល់ពេលនេះក៏យើងវិបាកនឹងជឿថារបស់ណាដែលពិតប្រកាសហើយវាខ្លាយដូចជាខ្លាយខ្លាយហើយរបស់ដែលខ្លាយខ្លាយវាខ្លាយដូចជារបស់ដែលពិតប្រកាសហ្នឹងដោយសារតែរឿងបញ្ហាពុករលួយដោយសារតែរឿងខ្វះការយល់ដឹងឬក៏ខ្វះជំនាញនៅក្នុងការគ្រប់គ្រងនឹងដែរលោកសំជ័យបន្តថាផលិតផលខ្លាញ់ខ្លាយទាំងនេះ បានផ្ដល់ផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពរបស់មនុស្សដែលជាចំណែកមួយនាំឲ្យមានភាពក្រីក្រផងដែររបាយការណ៍ឲ្យដឹងថានាយកដ្ឋានគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនាពេលកន្លងមកបានដុតបំផ្លាញចោលនៅផលិតផលសំណេញហាមឃាត់ដូចជាទំនិញខូចគុណភាពទំនិញនិងផលិតផលខ្លាញ់ខ្លាយផលិតផលនាំចូលគ្មានច្បាប់អនុញ្ញាតផលិតផលគ្រឿងស្មាងលាយសារធាតុគីមីខុសច្បាប់អសត់ខ្លាញ់ខ្លាយចំណីអាហារនិងសាច់ខូចគុណភាព ព្រមទាំងសារធាតុគីមីខុសច្បាប់បានចំនួន26 ប្រមួយលើករួចមកហើយកាលពីថ្ងៃទី6ខែមីនាកន្លងទៅនាយកដ្ឋានប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃក្រសួងមហាផ្ទៃបានដុតបំផ្លាញចោលនៅទំនិញដែលនាំចូលដោយខុសច្បាប់ចំនួន 6 ប្រភេទស្មើនឹងជាង 11 តោនកម្ពុជាជាប្រទេសដែលនាំចូលនៅផលិតផលជាច្រើនពីបរទេសសម្រាប់បម្រើដល់តម្រូវការប្រើប្រាស់ប្រចាំថ្ងៃរបស់ពលរដ្ឋក្នុងនោះមានតាំងពីបន្លែផ្លែឈើនិងសម្ភារៈប្រើប្រាស់ជាច្
ដែលមានតម្លៃជាទឹកប្រាក់ជាង200លានដុល្លារអាមេរិកក្នុងមួយឆ្នាំ សង្គមស៊ីវិលថាដើម្បីជៀសវាងការចរាចរទំនិញខូចគុណភាពនៅលើទីផ្សាររបបលោកហ៊ុនសែនត្រូវតែរឹតបន្តឹងត្រួតពិនិត្យការនាំចូលទំនិញនៅតាមច្រកព្រំដែននានាត្រូវពង្រីកការត្រួតពិនិត្យផលិតផលខូចគុណភាពឲ្យដល់ថ្នាក់មូលដ្ឋាននិងត្រូវដាក់ទោសទណ្ឌទៅលើមន្ត្រីដែលប្រព្រឹត្តអំពើពុករលួយដែលអនុញ្ញាតឲ្យឈ្មួញផលិតឬនាំចូលទំនិញខូចគុណភាពខុសច្បាប់ខ្ញុំបាទមានរិទ្ធអាស៊ីសេរីប្រធានីវ៉ាស៊ីនតោន ចាំលោកនៅនឹងជាទីមេត្រីមេដឹកនាំរបបក្រុងភ្នំពេញប្រកាសដាក់ឲ្យដំណើរការសេវារថយន្តក្រុងដែលឥតគិតថ្លៃសម្រាប់អ្នកធ្វើដំណើរតាមផ្លូវជាតិលេខ1និងលេខ5ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខគឺបន្ថែមទៅលើការជិះរថយន្តក្រុងសាធារណៈដែលឥតគិតថ្លៃនៅក្នុងរាជធានីភ្នំពេញ
អ្នកខ្លុំមើលបញ្ហាសង្គមសាទរចំពោះការសម្រេចនេះក៏ប៉ុន្តែស្នើឲ្យមានវិធានការជាក់លាក់បន្ថែមទៀតចំពោះក្រុមហ៊ុនដឹកអ្នកដំណើរណាដែលតម្លើងថ្លៃហួសហេតុនៅក្នុងឱកាសពិធីបុណ្យជាតិសំខាន់ៗចាសសូមអញ្ជើញលោកដានៀងស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកសេកបណ្ឌិតប្រធានអង្គការកិច្ចនៃជំនួយសង្គមកម្ពុជាលោកសុនជ័យថ្លែងថា ការយករົດយន្តក្រុងរបស់រដ្ឋទៅដឹកអ្នកដំណើរដោយឥតគិតថ្លៃក្នុងឱកាសបុណ្យទានសំខាន់ៗនោះគឺជារឿងដ៏ល្អព្រោះក្រុមហ៊ុនដឹកជញ្ជូនឯកជនតែងតែដំឡើងថ្លៃឈ្នួលខ្ពស់ក៏ពពកធ្វើឲ្យពលរដ្ឋអ្នកធ្វើដំណើរភាគច្រើនដែលមានជីវភាពមិនសូវធូរធារស្រាប់ នាំភ្នាក់ងារទៅឲ្យអំពីបញ្ហានេះតាឡើងថ្លៃដឹកជញ្ជូនការឡើងថ្លៃធ្វើដំណើរនៅក្នុងរដូវបុណ្យទានធំៗដូចជាចូលឆ្នាំចិនខ្មែរឬបុណ្យភ្ជុំបិណ្ឌអីហ្នឹងវាគឺជាសារធាតុអាក្រក់មួយហើយក៏ប៉ះពាល់ដល់អ្នកធ្វើដំណើរយ៉ាងច្រើនសម្បើមដែរជាពិសេសគឺអ្នកធ្វើដំណើរត្រូវចំណាយលុយកាក់ច្រើនមុននឹងទៅដល់គោលដៅស្រុកដំណើរហ្នឹង យ៉ាងហើយការសម្រេចនេះគឺរួមចំណែកធ្វើឲ្យជីវរដ្ឋនៅបានកាត់បន្ថយនៅការចំណាយសម្រាប់ការធ្វើដំណើរដែរប៉ុន្តែអ្វីដែលយើងមើលឃើញហ្នឹងថាដូចជាផ្លូវជាតិ6A ជាដើមគួរតែជាផ្លូវមួយដែលមានការផ្ដល់នៅការធ្វើដំណើរដល់រថយន្តក្រុងឥតគិតថ្លៃនេះដែរដោយសារតែអ្នកនៅតាមផ្លូវជាតិលេខ6A ហ្នឹងក៏ជាក្រុមជីវរដ្ឋដែលធ្វើដំណើរចំណាក់ស្រុកទៅធ្វើការនៅខេត្តផ្សេងច្រើនដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅ
ពីថ្ងៃទី12ដល់ថ្ងៃទី11ខែមេសាខាងមុខប្រជាពលរដ្ឋអាចជិះរថយន្តក្រុងដល់អត់ទឹកថ្លៃក្នុងរាជធានីភ្នំពេញពីភ្នំពេញទៅតាមបណ្ដាខេត្តតាមផ្លូវជាតិលេខ 1និងផ្លូវជាតិលេខ 5លោកហ៊ុនសែនថ្លែងថាការធ្វើបែបនេះដើម្បីកុំឲ្យក្រុមហ៊ុនដឹកជញ្ជូនឯកជនអំឡើងថ្លៃ អ្នកខ្លមមើលបញ្ហាសង្គមលោកសុនជ័យថ្លែងថារដ្ឋាភិបាលគួរធ្វើបែបនេះឲ្យបានរាល់ឆ្នាំមិនមែនធ្វើតែឆ្នាំនេះតែជាឆ្នាំបោះឆ្នោតដើម្បីតាក់ទាញយកប្រជាប្រិយភាពនោះទេហើយមិនគួរធ្វើចំពោះតែអ្នកធ្វើដំណើរផ្លូវជាតិលេខ 1និងផ្លូវជាតិលេខ 5ដែរគឺគួរតែធ្វើឲ្យបានគ្រប់ផ្លូវជាតិទាំងអស់ម្យ៉ាងវិញទៀតលោកទទួលសូមឲ្យអាជ្ញាធរត្រូវតែចាត់វិធានការឲ្យបានតឹងរ៉ឹងចំពោះក្រុមហ៊ុនដឹកជញ
ยิ่งจังเอาเนียนวิธีในการแบบนี้ที่เรียงรอดในสถานการณ์ไฟเราต้องเราการบนเตียงนั่นคือจีเรืองไว้แต่รำไรอยู่ตามมหาวิทยาลัยไอ้กาประจุนไอ้เอาเกี่ยวกับสุนทรเดชอันตรายนั่นก็จีตาหลุมลึกมวยตัวดาวใส่จนได้เราไปแต่ปุ๊กเกนเราแต่เรื่องตึงมันการดับรำไฟจุนนะยังชมคือจะทำน้ำมันไอ้จุนเราไปละเมียนวิธีในการนี้ต้องแรงที่แสงไหลไหลไปให้น้ำมันการ รถยนต์กรองซาเทอร์นาดาสลาริทนิพรุ่งปิ่นเตรียมสำหรับดักปูรถในขนมกล่องเปลี่ยนปฏิบัติบนโจชนามขามุกนุเมียนจำนวนหกสับเครื่องหนึ่งเมียนดัสซาสัญญาธาริทนิพรุ่งปิ่นติดตั้งสำหรับปูรถได้จองชีรถยนต์กรองดอกอัดกึศไทรตามรอยเพลเจลิมุ้ยคือในเพลหกสับไม้ใบกรมฮอนลานแม็กซ์เดชจำนายไอปูรถได้จองทูดำนาตามเพลเจลิตรัมดอกอัดกึศไทรวิ้งคือเตรียงชีรถยนต์ในบัดลมโอ้ดำเพลเจลิบุญ ปูเตอร์เพลเจลิปรัมหรือก็ไอลางจีรถยนต์ในจำนวนตีเลนประเทศทับไตทำไมในเพลเจลิปรัมแคดดานในตามเพลเจลิมวยรวมเมียนแคดกอนดาไปเวงนังสไฟเรียงจำนายแคดดานในตามบัดดอยเพลเจลิปรัมวิ้งรวมเมียนแคดกัมปงชนังปูซัดแคดบัดลำบองนังแคดบนตีเมียนจีขยมเซกบอนเดตอาซีสไรปีรถเทนีวอชิงตัน จากโลกนั้นยังยึดติดมิตรใจจนเจ็บดามเพชรตะกุ้ยในขัดพระฤาษีดามเมียนวิเวียดในคลีจมวยนังกรมหุ่นสัมปติณเศรษฐกิจจันชมเฮงฟูบานสำหรับจัดฐานนังมันตะชายบมพลื้นในสลาดดับวงขัดเต้โดยอาอังท้าในกาเกาะนู่คือมันจำใจจากปกติอาอังท้าเนี่ยพุ่มในมันตอนจอดหัดเลขาหนังผลัดเมียนได้พร้อมตัวตัวในการนูการปิดทางจีมอภัยตรมใบขามินาปริญญาอมสลาดดับวงขัดพระฤาษีกุลกพีสิทธองบาน ก็ให้จนเจ็ดดามเพชรตะวันเนี้ยชั่วรมทื้อปิดบัดหนุ่งยุ้งเอาอีกประพฤติบัดละเมออกรัดนั่งถวายโขดคาดได้จัตนา จากเช่นเชิดดามเพชรตะกุ้ยประมาณเจ็ดสัปดาห์รวมถึงพุ่มบกคุ้มมาลูไพรปีสกชัยอาอังท้ามาตัวใบยานยานโถหนึ่งกรมหุ้นปรามนาตลาดกาดอสไซปัญหาในกระดิ่งกบุกวัดสกจิตสลับนั่งมันประกอบเครื่องจักรอากรมหุ้นจะดักขาดดาราบนากรมหุ้นมันมาฉกกาชูชัยได้ไพรได้สำหรับเครือโก้หนึ่งมังมวยจำนวนได้เนื้อเสสซาจ่องกล่าวเช่นเชิดดามเพชรตะกุ้ยแถลงส้มมันเป็นใจชั่วไอ้ดังการปิดไทยตีมวยไทยเมษาท้าดำนา
lang ai chắc cá khẹp lại về hía hạ mình ban chốt sơ bằng kịch toán nơi mua lật thàn đấy ở bàn cho bà lót nụt tê có bàn tay bay chia sẻ thì tí tăng đại cả hạt nút cứ nơi khum xén tờ vịnh bàn hà nít lục sầm đại thàn nâng mình chạy bằng phứ nơi tờ là cả tê lục thàn đại phúm và trang trận đại khát cứ mà nói cầm hồn chấn chu chai bùng rít tay đây thuộc cả dịch cắm thàn đại cầm hồn ban chu chai đấy bay ở chiêng mà phải hết ta thay tiết cà bị bể thay nít nơi kia đại nẹp phúm rồi vô thừa sai chậm cả thì có háo lắm đây cả thì có háo nó phúm bọt sông với nhà miền nó phúm bọt thì khi cho bạn ta cũng có hẹn nó cũng lưu bảy mùi cặp ấy và tôi sẽ lắc đây cả là việc khó sẽ lắc ở và mình cả tôi bơm hết tôi và nhà tôi bị chết chmo chấn bỏng chết chmo buồn phàm nẹp chmo dương đa tân na cái em tàu sọc tàu xua cái tàu thì chèn bị phúm bị xe hay game trong rồi chậm rồi chọn thì ở trong không những cặp đôi bơm đấy bông à tình yêu đôi thức càng sụp tập kia nhiều người à miền tây tây kiều ca đời hờ cốc quấn bà rác đặt đai bằng thêm thà nhà thố màn chặt tục bò rốt dịch chuẩn ổ khrất nâng phía dưới mà rè ràng phụ quát mà nói tòa vá nâng chua bà chúm xoay nó rộng nọ phrai lục thà nạ phúm chập thật nạ đàn nôm khá nế khuất khuyên chạc buồn cướng ca bì chông thai cùng phẹt cà lòng tờ ní trai ban ở nhà thố chậm nằm mốc bà chìa bà rốt buồn nạ đào chào thá chìa mê cùng nứt nhu nhúng bằng có bắt là mơ ổ khrất phương nhà thố mà đọc xoay nâng phương lục nạ đọc xoay ôi và rồi nó trải qua nhà thuốc có cơ thể rừng cũng riêng cũng hay yếu đã cục đại và đã phần bên kia có mình rồi nó trải được sẵn tình thì rồi có thị xác để nó xung bồi chung bồi chìa bật cả rồi thế vậy đó cứ bằng bằng xa được đại ca dự của chìa bật nó có sắp xa mát đây การปิจงแค่กลุ่มเพื่อชนำปีปอนด์ปรมัยสักกลุ่มพุ่มบ่อนักคุมมาลูไพรปีตรอกใช้เชียงจัดสับเนะบ้านควัดเครื่องจักรบนเครื่องระบบกรมหุ่นสัมปติเซตเกตชโมเฮงฟูได้บ้านชูชายได้ไพรจุ่มเนื้อระบบจุนเจียดน้ำเพื่อเตะบทโตเป็นนี่เนี่ยพุ่มนำมันตอนประกอบเครื่องจักรต่อกรมหุ่นเป็นเต้ให้กับบ้านนอมเนื้อดอกอากุยนังโกนสาวตุก อาจิสไรมันอาจจะรบกับพวกแต่ต้องลำนางอาจจะกาแคบไปเฮลุกพี่สิทธองลำใบสมการบรรจับปัญหาหนี้บ้านนลายเต้นหรือใครตีมวยใครมิสซาอย่างนางกระดอยในคมมาลูไพรปีลุกกันสวรรค์เกี้ยแถลงทานยาเทาคุ้มมันชี้ยิ้มโจสำหรับรู้การในนิสิตรันดองก็เป็นแต่ปัจจุบันปัจจุบันมันพร้อมประกอบเครื่องจักรต่อคมหุ่นเป็นเต้คือระหดเมียนกาประดังประดอลเตอร์ตลาดกา ลูกทาสมดมเรืองนี้กรมหุ่นบานประดังปิเชียประรัตเตอร์ตลาดกาคือเหมือนจอบแกะต้องนั่งอาญาโทมูลทานุตีจะลูกเป็นเจ้าทาสมดมโปรบอบเชียประรัตขนงกาต่อสายปัญหานี้คือเจ้ากาสำหรับเจ้าระบอบถนัดเลือหุ้กปีสมัตตะเพียบระบอบอาญาโทคม ตอนเด็กบอกก็ตัวอัดรับพยมติงตัวช่วยพยมนั่งรับสายตามที่น่าสมัยเจอรำซาคุมถึงอ้อให้ศีรษะตอนเด็กบอกก็รับยังบอกสมัยพยมปลาเลยยังบอกบานตีบ้าบ้าก็ยังปลาก็เลยเจอปลาเริงบ้าเราอยู่ต้องกันไปชอบพยมทาพยมนั่งไงคุมคดีจมูกอะไรในที่ได้จากมันไรคลอมือสัตว์มนุษย์ในสมาคมอาทอกแคบไปเฮียโลกเหล่าจันบานเป็นโยธา บริษัทเหมือนสักปัตย์ซัดมันตัวเด็กการบัตรลากาปัสซันบาร์เด็กการนุ่งโคชมัวหนึ่งข้ออาศัยทานให้สมัติกัดตรวจจ้าเด็กการนุ่งตลับตัววิ่งนำไปอเมริกาแก้ดำเรือจ่าลูกท้ากาปลาอำนาจตลากาดำไปต่อสายปัญหานี้คือผมแม้นเจียยนาการแฝงรกตำนอสไรดอยสันเตวิธีสำหรับประเทศกันหลักที่ไปเชียร์ทับไตหนุ่มตีปัตย์ไปตัววิ่ง คือหนังน้อมเอาไปเจ็บปวดก็ได้ก็หายจมูกนั่งอาญาโทเออเราไปไล่ผลิตก่อนไปจูนในการหนุ่มเมาก่อนประกอบใจไอจุนนี่มันแมนชมูนี่หรือก็จุนนี่มันแมนอาศัยทานเดินนิดนิดเดียวยังไงชมูนั่งกินมันตัวเยอะในการก่อนนู่นเลยอันนั้นร้อนในเต็มที่ไปคลายไปตายหนังเมียนจากเขา หรือก็ไปคลาดกับเต้าเต้าเป็นแบบสนิทเขาจนจังไซมีนสปะสายบานการปิดไรตีมาภัยปีแคมินาอภิบาลคาดปลาไปเฮลุกอุนจันท้าบานเจาะตะดอตีตั้งมีนจุ่มลวดนังบานก็หายไปเจ็บประดมือจุ่มนวดหมกส่วนนอมปันตายประรัตปะเดแซดพวกคลาดอัญญาโทจับขลุ่นกันหนักได้แต่เฮียนประดับประวดรับรวยเนี่ยปราบพระรถยนต์มาภัยเครื่องออมลำน้าอภิบาลขาดอุดนี้มังก็เอาไปเจ็บประดภัยคลาดชายคลาดเตี้ยนอมเคลียร์รถปูน
ចាលោកនានីជាទីមេត្រីក្រុមហ៊ុនចិនដែលមានមូលដ្ឋាននៅទីក្រុងហុងកុងឈ្មោះ ចារោងចក្រនេះនឹងត្រូវសាងសង់នៅលើតំបន់សេដ្ឋកិច្ចពិសេសក្នុងស្រុកស្នួរនៅលើផ្ទៃដីទំហំ20ហិកតារោងចក្រនេះមានសមត្ថភាពអាចកែច្នៃម្សៅដំឡូងមីបានដល់ទៅជាង13ម៉ឺនតោនក្នុងមួយឆ្នាំនិងដល់ទៅ2លានតោនក្នុងរយៈពេល5ឆ្នាំ ទីភ្នាក់ងារសាព័ត៌មានចិនសិនហូបសាយកាលពីថ្ងៃទី1ខែមេសាឲ្យដឹងថាក្រុមហ៊ុនចិននេះគឺមានផែនការនឹងសាងសង់រោងចក្រកែច្នៃដំឡូងមីឲ្យបានចំនួន20រោងចក្រនៅក្នុងរយៈពេល5ឆ្នាំខាងមុខក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឲ្យដឹងថាកម្ពុជាមានផ្ទៃដីចម្ការដំឡូងមីសរុបជាង65ម៉ឺនហិកតាហើយបានផ្ដល់ទិន្នផលដំឡូងមីចំនួន7.5លានតោនកាលពីឆ្នាំ2017កន្លងទៅ ចាយងតាមការស្រាវជ្រាវរបស់មជ្ឈមណ្ឌលអន្តរជាតិសម្រាប់កសិកម្មតំបន់ត្រូពិចបច្ចុប្បន្នគឺកម្ពុជាជាប្រទេសផលិតដំឡូងមីធំជាងគេលំដាប់ទី8នៅលើពិភពលោកនិងជាលំដាប់ទី4នៅក្នុងតំបន់ពាក់ព័ន្ធនឹងរឿងក្រុមហ៊ុនចិនដែលមកវិនិយោគនៅកម្ពុជានេះដែរកម្ពុជាក៏បានរៀបចំពិព័រណ៍កម្ពុជាចិនអាស៊ានឆ្នាំ2018រយៈពេល3ថ្ងៃគឺកាត់ចាប់តាំងពីថ្ងៃទី30ខែមីនាដល់ថ្ងៃទី1ខែមេសា នៅមជ្ឈមណ្ឌលពិព័រណ៍និងសន្និសីទកោះពេជ្រចាប់ពីព័រណ៍នេះមានស្តង់សរុបចំនួន430កន្លែងនិងមានក្រុមហ៊ុនធំៗចំនួនជាង250កន្លែងដែលសុទ្ធតែជាក្រុមហ៊ុនសំណង់ផលិតផលគ្រឿងចក្រកសិកម្មក្រុមហ៊ុនអេឡិចត្រូនិកនិងក្រុមហ៊ុនវិនិយោគវិស័យអចលនទ្រព្យចាប់ទិន្នន័យចុងក្រោយរបស់ក្រសួងពាណិជ្ជកម្មឲ្យដឹងថាកាលពីឆ្នាំ 2017គឺជាប្រទេសឈរនៅលើលំដាប់លេខរៀងទី1នៅកម្ពុជាដែលបានវិនិយោគនៅក្នុងទំហំទឹកប្រាក់រហូតដល់ទៅជិត15ពាន់ដុល្លារអាមេរិកឬស្មើនឹង27%នៃទឹកប្រាក់វិនិយោគបរទេសសរុប ដែលលក្ខណៈកម្មទ្វេភាគីរវាងចិនហើយនិងកម្ពុជាក្នុងឆ្នាំ2017ដដែលនេះគឺមានចំនួនដល់ទៅជិត6ពាន់ដុល្លារអាមេរិកពោលគឺកើនឡើងជាង26%បើប្រៀបធៀបទៅនឹងឆ្នាំ2016 ចารย์លោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអសីស្រីដែលរៀបចំជូនដល់នាងខ្ញុំម៉ៃសុធានីសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ បាទលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍និងសេចក្តីរីកាពិស្ដាប់ផ្ដោតអំពីភារយាលោកមនិតកែមលីអ្នកស្រីប៊ូរចនាប្រតិកម្មតបទៅនឹងការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលថាអ្នកស្រីកំពុងសែបគប់ក្រុមមនុស្សមិនល្អនៅក្នុងប្រទេសអូស្ត្រាលីមរិកកំពតប្រឈមនឹងការធ្លាក់ចុះទិន្នផលមិនធ្លាប់មានដោយសារការប្រែប្រួលអាកា
But some here. បានលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីភរិយារបស់លោកបណ្ឌិតកែមលីគឺអ្នកស្រីប៊ូរចនាបានចូលរួមយ៉ាងសកម្មជាមួយពលរដ្ឋខ្មែរអូស្ត្រាលីដើម្បីតស៊ូមតិនិងជំរុញឲ្យមានការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអ្នកស្រីក៏បានអះអាងផងដែរថាការលើកឡើងរបស់លោកនាយរ៉មត្រីហ៊ុនសែននៅក្នុងប្រទេសអូស្ត្រាលីកាលពីពេលថ្មីៗនេះដែលថាអ្នកស្រីកំពុងសែបគប់ក្រុមមនុស្សមិនល្អហើយចាត់ទុកល
ដែលមានការខុសគ្នាទៅវិញទៅមកនៅក្នុងសង្គមខ្មែរបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រនិងអ្នកស្រីប៊ូរចនាភរិយាលោកបណ្ឌិតកែមលីជុំវិញការបកស្រាយបញ្ហាមួយចំនួនដូចតទៅ ខ្ញុំសង្កេតឃើញអ្នកស្រីប៊ូរចនាភនៅឯប្រទេសកម្ពុជានៅឡើយខ្ញុំក៏សារបានជួបដែរនៅពេលដែលខ្ញុំបានជួបសម្ភាសន៍លោកបណ្ឌិតកែមលីអ្នកស្រីប៊ូរចនាគ្រាន់តែជាអ្នកដើរតាមប្តីសង្កេតការតាមប្តីទេក៏ប៉ុន្តែនៅពេលដែលលោកបណ្ឌិតស្លាប់បាត់ទៅហើយអ្នកស្រីបានមកដល់ទឹកដីប្រទេសអូស្ត្រាលីនេះហាក់ដូចជាចូលរួមក្នុងការងារសង្គមនិងចរានណាស់ថ្មីៗនេះខ្ញុំជួបនៅទីក្រុងស៊ីដនីអ្នកស្រីទៅធ្វ
ពិភពលោកនៅទីក្រុងមែលប៊ននេះអ្នកស្រីមកចាត់ចែងអ្នកមកនាំភ្ញៀវអ្នកមកធ្វើការគ្រប់សពបែបយ៉ាងទាំងអស់នេះគឺជាលើកដំបូងហើយដែលចូលក្នុងការងារសង្គមនេះហើយនឹងបន្តទៅទៀតឬមួយក៏នៅពេលដែលមិនទាន់ការមានការងារត្រឹមត្រូវធ្វើបន្តអសន្នសិនតើផែនការបែបណាដែរនឹងចូលប្រឡូកក្នុងការងារសង្គមនេះតទៅទៀតទេឬមួយយ៉ាងណាបាទ ចាអឺកូនបងខ្ញុំគឺខ្ញុំចង់យល់ដឹងពីសង្គមពីប្រទេសដែលមានលទ្ធិជាតិតាមបែបប្រកបថាតើយើងមានសិទ្ធិអ្វីខ្លះយើងមានការដូចថាមានសិទ្ធិបច្ចេកទេសអីខ្លះដែលយើងអាចនិយាយបានហើយខ្ញុំសប្បាយចិត្តនឹងបានមកចូលរួមនៅគ្រប់សកម្មភាពដែលជួយសង្គមហើយខ្ញុំក៏នៅតែបន្តទៅទៀត រឿងចូលរួមក្នុងសង្គមនេះចាខ្ញុំមិនបោះបង់ចោលទេពីព្រោះស្វាមីរបស់ខ្ញុំគឺគាត់ស្រឡាញ់ខាងហ្នឹងអញ្ចឹងខ្ញុំក៏មានដកក្នុងអារម្មណ៍អញ្ចឹងខ្ញុំនឹងបន្តពីគាត់ដូចថាយើងមិនបានដូចគាត់ទេគ្រាន់តែឲ្យបានចូលរួមចំណែកនៅក្នុងសង្គមខ្លះចាឥឡូវបកទៅរឿងតឡាការនៅប្រទេសកម្ពុជាវិញដែលអ្នកនាំពាក្យសាលាឧទ្ធរថាអ្នកស្រីអាចនឹងមានទោសប្រសិនបើមិនចូលខ្លួនទៅបំភ្លឺនេះតើអ្នកស្រីចង់ប
ដែលបានប្រាប់ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបណាដែរចំពោះការដែលលេចឮម្ដងហើយម្ដងទៀតកាលពីនៅទីក្រុងស៊ីដនី លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានលើកម្ដងដែរអំពីរឿងថាអ្នកស្រីទីលនេះកំពុងតែខ្សែគប់មនុស្សខុសគាត់ជាអ្នកជួយហើយទីបំផុតនឹងមកខ្សែគប់ចំក្រុមតែអ្នកបំផ្លាញគ្រួសារអ្នកស្រីបំផ្លាញជីវិតលោកបណ្ឌិតកែមលីអីជាដើមឥឡូវនេះលហូតដល់តែឮសូរពាក្យមកទៀតហើយថាអាចនឹងមានទោសអីជាដើមបើសិនជាមិនចូលខ្លួនទៅបំភ្លឺតើអ្នកស្រីអាចនឹងប្រាប់ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបណាអាចប្រាប់ទៅខាងតុលាការ
ក៏ចង់និយាយនេះរបៀបដូចថាប្រជាប្រដ្ឋយើងកូនក្មេងມັນយល់ដឹងអីសោះក៏ចង់និយាយអ្វីតតាក៏តាមចិត្តគាត់ក៏ចង់ថាខុសក៏ខុសត្រូវក៏ត្រូវប៉ុន្តែអ្វីដែលខ្ញុំយល់ដឹងអ្វីដែលខ្ញុំចូលរួមគឺខ្ញុំដឹងប្រកបខ្លួនឯងហ่ะហើយទីមួយទៀតបើសិនជាគាត់អនុស្សរណ៍ប្តីខ្ញុំហើយគ្រប់ស្រឡាញ់ប្តីខ្ញុំគឺគាត់មិនបានគឺគាត់នឹងធ្វើអ្វីៗតាមដែលដូចថា អាការពីបនធ្វើបនហ្នឹងណាហ្នឹងគាត់បើកចំហឲ្យយើងធ្វើបនតាមសិទ្ធិសេរីភាពរបស់យើងជាដែលជាប្រជាពលរដ្ឋហើយគាត់មិនមែនគេចអខាងអាញាធរអីហ្នឹងគាត់បិទគាត់បាំងគាត់ឃុំឃាំងរបៀបបង្ខាំងយើងមិនឲ្យយើងធ្វើអ្វីតាមដែលយើងចង់ធ្វើហើយមួយទៀតហ្នឹងគឺគាត់ថាខ្ញុំហ្នឹងចូលរួមជាមួយអ្នកដែលមិនល្អ ខ្ញុំមកបើតែខ្ញុំធ្វើគឺខ្ញុំដឹងខ្លួនខ្ញុំថាខ្ញុំធ្វើអ្វីដែលខ្ញុំធ្វើអ្វីដែលខ្ញុំមិនគួរធ្វើអានេះគឺការសម្រេចចិត្តរបស់ខ្ញុំខ្ញុំចូលរួមគឺខ្ញុំពេញចិត្តហើយខ្ញុំដឹងហើយអ្នកណាក្រណាល្អគឺខ្ញុំដឹងខ្លួនខ្ញុំច្បាស់អញ្ចឹងគ្មានបងប្អូនណាដែលគាត់មកអស់ទៀងខ្ញុំឲ្យចូលរួមពិធីនេះពិធីនោះវ៉ាទេដែលគឺចិត្តរបស់ខ្ញុំឆន្ទៈរបស់ខ្ញុំខ្លួនឯងដែលខ្ញុំចូ
งกลัวกัดเจตลากากัดเตาแต่กัดเตาแต่โรคสะไซโรคพอตางนะได้เถื่อจับคือตะกอปดกัดเถื่อตะเมียนหายสะไซเดชอในนักน้องขนมเปรการหายนั่งกัดมันแมนจับประจุบสำหรับมวยหายกัดกัดโตซาจุบสำหรับนั่งคือจิตคือตะก้อยหายมันเมียนสะสะไซในจุ่มไว้นั่งคือกัดอเมียนหายมาสัวซะจังตลาดการกัดกระไดกัดโตนี่คือตามแต่จัดครูนัยตามแบบไว้เด็กครูนัยท่าบัดไว้เด็กครูนัยท่ามันโรคยศเดทอเตี้ยคือบัดเจ้าอันนี้คือจีอายุเดทอสมัยขู่ซาย้อมอ่ะไปปลุกขยมบัดประเดี๋ยวมวยแต่จีบังโกรังมอมเลยขนมขู่ซาขยมเมียนกรดาตะปรามเนี่ยอันนั้นคือชื่อจับครั้งอ่ะสมบูมันท่าแต่ขยมไม่ชื่อจับขนมขู่ซาส่งไปแต่เนี่ยแต่มันจอบซาเชียมสมบูขู่ซาย้อมประเดี๋ยวขยมนั่งกอดชื่อจับกอดสาวสดายได้ดอยซาประเดี๋ยวขยมคือจีมันอุ้มมันเนี่ยได้มันด้วยทางกอดจีมันด้วยซ้ำมันเนี่ยมันเลิกดังการครูนไอมันมันเพื่อไว้ได้เพื่อเอาไปเจี๊ยบรถสับเพิ่มให้ไว้ได้ก็เพื่อคือก็เพื่อดำใบสังกุมเอาไปเมียนการฟลักโด
Chẳng cứ quát mình đã cất thả thơ bây đập bấy khu này, đập bấy khổ sai, cứ quát thơ đập bấy sẵn cung môi tầng mô, đại cơ bông tập lạ cho, rồi đại đập trâu, đại mình ái xa răng bàn. Hay ở bài đại quát thơ tầng ớ, hả bài đại cửa xa nhóm quát thơ tầng ớ, nếu như cứ nhóm bình chất, cứ nhóm nâng con trô quát thơ, đó bê hạt ấy, rồi thả ba là bài đại bà đây cái nhóm thơ, cứ quát cất thả bà đây cái nhóm chỉ nạp ở trang cho mỗi quát, tầng bình chẳng á, nhóm ắt dơ, hay ở có miền ca đấy thà thôi kia thôi anh chăng bật to màu chăng ở vậy đấy khi nhom bắt bong vào đây khi nhom này cứ bắt bong thông thông mình tên thông khăn á chấm bút nét sợi để nét sợi thà bàn đằng đằng ngon nét na cọ nét na lõi đôi chân này chấm bút nét sợi nét na sầm lấp lục bình đất cam lấy chấm lại nên nhom mắt sáu vậy vừa bị chia vừa bắt bong ôn khăm ai tu tèn bật tay quạt đằng ở hải chăng nhom ở bạn chăm sao ấy hưởng năng không? Có vấn đề ở giang na cái đó chứ, nè xây tục chết luôn ai nhé, thà tiền ní, nè xây cùng phung tại xe cúp mình lò. Chà, bị bố, bông bọn đô, trong nhà tháp bông bọn nơi, ở cái bà tê, nơi bà tê ô xử lý ní, bông bọn không ai tặng ớt năng hay năng, tầm năng ở đây nơi, ở ô xử lý ní cứ quát, vừa vậy chui vào đây chết máy quạt cứ quạt bu quạt sực cứ chia mình được lọ nhưng ta mơ đại tại chợ bắc quạt ta mơ ca đó quạt vừa ấy sập ngay nó cứ quạt vừa làm bay máy làm bay Campuchia tặng ạ chàng chẳng hai nhưng cái thằng quạt bu quạt cứ chia mình được lọ mình được cõi hai quạt cứ chia mình được bu quạt nó cứ chia lọ mình lọ mình té đại quạt bàn chui đó nhóm hay năng côn mà luôn nào tại Australia hai giờ lời đấy nhóm bạn con cho hiện vinh chân tới nhóm sửa bài chất khăn à mình ha nhóm bằng phía đây nhóm cháu lì nhóm đã tỉnh nắc nơi tại kết bằng tay xong khăn bằng phát cực con nhóm bàn riêng sâu vinh chà okay. จ้าอกุลจ้าบรรลุในนี้คือบรรสดับบทสัมภาษณ์របស់លោកជុនច័ន្ទបុតនិងអ្នកស្រីប៊ូរចនាភរិយារបស់លោកបណ្ឌិតកែមលីជុំវិញការលើកឡើងរបស់លោកហ៊ុនសែននៅក្នុងប្រទេសអូស្ត្រាលីកាលពីពេលថ្មីៗនេះដែលថាអ្នកស្រីកំពុងសែបគប់និងក្រុមមនុស្សមិនល្អនៅក្នុងប្រទេសអូស្ត្រាលីហើយចាត់ទុកលោកជាសត្រូវនោះ បានលោកនៅនាងប្រិមនៈស្រាប់ជាទីមេត្រីសមាគមលើកកម្ពស់មរិទ្ធកម្ពុជបានស្មានថាទិន្នផលមរិទ្ធកម្ពុជនៅក្នុងឆ្នាំនេះនឹងមានការថយចុះខ្លាំងបើប្រៀបធៀបទៅនឹងឆ្នាំមុនៗដោយសារអាកាសធាតុមិនអំណោយផលល្អហើយទីផ្សារមរិទ្ធកម្ពុជនៅឆ្នាំនេះក៏ហាក់តូចចង្អៀតជាងឆ្នាំមុនៗដែរព្រោះមានមរិទ្ធនៅសល់ច្រើនពីឆ្នាំចាស់នឹងការបញ្ជាទិញតែជាងឆ្នាំមុនបើទោះបីជាមរិទ្ធកម្ពុជនៅរក្សាតម្លៃថេរដដែលក្តី
ដែលធ្វើឲ្យមរិចមិនកាន់ផ្កាលោកបានស្មានថាទិន្នផលមរិចកំពតនៅឆ្នាំនេះអាចប្រមូលបានត្រឹមចន្លោះពី70ទៅ75តោនតែប៉ុណ្ណោះ ឆ្នាំនេះពិតមែនតែយើងមានភ្លៀងល្អប៉ុន្តែអាកាសធាតុតែខុសពីពេលភ្លៀងវាក្តៅក្តៅខុសពីពេលក្តីដែរវាធ្វើឲ្យមរិចកាមុនមុននឹងជ្រុះវាច្រើនហើយនៅតាមការក្រោយក្រោយឯងការក្រោយយើងសង្ឃឹមថាវាមិនអាចប្រមូលផលបានប្រើមរិចកំពតទាំងអស់ទេដោយសារវាចង់ដៃពេកចឹងទៅហើយចឹងនៅយើងសង្ឃឹមថាយើងផលិតបានតិចណាស់ឆ្នាំនេះមើលជារួមគឺឃើញចឹង លោកបន្តថាដោយសារតែមរិចចេញផ្កាយឺតយ៉ាវធ្វើឲ្យរដូវប្រមូលផលអាចនឹងអស់បន្លាយរហូតដល់ក្រោយខែមិថុនាខាងមុខដែលធ្វើឲ្យមរិចទាំងនោះមិនអាចប្រើឈ្មោះមរិចកំពតបានព្រោះមរិចកំពតកំណត់យកមរិចដែល ไม่กาแค่ประมุ่ยแค่ประเปิลแค่ประไปแค่ประปุ่นเราจับติ๊กปั๊มพอดเพื่อเชิญมากาแค่ดับแค่ดับมวยแค่ดับปีอะไรแค่นั้นก็เราเมียนกาติดยังบานทาตัวชนะเวียดคอฟีปรอกระไดให้ได้จังเต้าดันแค่นาประมุ่ยพอลแค่จังบานยืนทาเมียนแบบกาแต่ไอ้ประมุ่ยพอลแค่จังบานยืนทาเมียนแบบกาแต่ไอ้ประมุ่ยนั่งไงตามแต่แค่ประมุ่ยนั่งเมียนจุ่มวิ่งกับปนังเต้ไอ้โดยชนะบอลเลือกไปแค่ประมุ่ยยืนมันไอ้ใจมือไม่กบฏบานเต้โดยตาเคลียงทองไอ้ทองจังเต
ីនេះ
បានកើនដល់240សែសិបហិកតាហើយផ្ទៃដីប្រមូលផលមានចំនួនមួយរយម្ភៃហិកតាសៀវភៅបន្ទុកម្រេចកំពតកំណត់ថាតំបន់ដែលអាចផលិតម្រេចកំពតបានលុះត្រាតែស្ថិតនៅក្នុងស្រុកឬក្រុងមួយចំនួននៃខេត្តកំពតនិងខេត្តកែបតំបន់ទាំងនោះរួមមានស្រុកកំពង់ត្រាចស្រុកដងទុងស្រុកឈូកនិងស្រុកកំពតខេត្តកំពតព្រមទាំងនៅស្រុកដំណាក់ចង្អើរនិងក្រុងកែបខេត្តកែបម្រេចកំពតចែកចេញជាបួនប្រភេទ គឺម្រេចសម្រេចក្រហមម្រេចខ្មៅនិងម្រេចបៃតងឬម្រេចខ្ចីនៅឆ្នាំនេះម្រេចកំពតនៅរក្សាតម្លៃដដែលគឺម្រេចសមានតម្លៃ២៨ដុល្លារម្រេចក្រហម២៥ដុល្លារម្រេចខ្មៅ១៥ដុល្លារនិងម្រេចបៃតងមានតម្លៃ៣ដុល្លារក្នុងមួយគីឡូក្រាមលោកងួនឡាយឲ្យដឹងទៀតថាម្រេចកំពតនៅឆ្នាំនេះក៏ជួបប្រទះបញ្ហាទីផ្សារខ្លះដែរគឺម្រេចឆ្នាំចាស់នៅសល់ជាង30តោនហើយម្រេចឆ្នាំថ្មីនេះ មិនទាន់មានការបញ្ជាទិញពីក្រុមហ៊ុននានានៅឡើយលោកសង្កត់ធ្ងន់ថាកសិករដាំម្រេចកំពតនៅឆ្នាំនេះនឹងទទួលរងផលប៉ះពាល់ពីការធ្លាក់ចុះទិន្នផលនិងបញ្ហាទីផ្សារចង្អៀតតែយ៉ាងណាលោកថាកសិករក្នុងតំបន់របស់លោកនឹងមិនបោះបង់ចោលដំណាំម្រេចកំពតនេះជាដាច់ខាតគ្រាន់តែមិនពង្រីកផ្ទៃដីដាំដុះប៉ុណ្ណោះ ឆ្នាំនេះມັນថារកសិករទួយកសិករធំក៏ត្រូវតែប៉ះជួបហើយឆ្នាំនេះគឺជាងខាតបងច្រើនហើយជារួមយើងចំណាយច្រើនតែយើងបានផលតិចអញ្ចឹងវាមិនទាន់រយៈភាពនឹងការចំណាយរបស់យើងក្នុងមួយឆ្នាំឆ្នាំអញ្ចឹងយើងគឺតែជួបហើយប៉ុណ្ណឹងទៅម៉េចឥឡូវមកវាជួបហើយនឹងអត់ដែរអីមានអបិនតតទូតទៅទៀតតែប៉ុណ្ណឹងឯងទោះបីមានការធ្លាក់ចុះទិន្នផលក៏ដោយប៉ុន្តែមន្ត្រីជំនាញនៅតែមានចំណើចិត្តលើកសិករថាអាចបន្តបង្កបង្កើត
ដែលមានការប្រែប្រួលអាកាសធាតុដែលនាំឲ្យទិន្នផលម្រេចកំពតនៅឆ្នាំនេះមានការធ្លាក់ចុះហើយក្រសួងបានណែនាំឲ្យកសិករស្តុកទឹកទុកដើម្បីស្រោចស្រពដំណាំរបស់ខ្លួនលោកបន្តថាក្រសួងមិនបារម្ភឡើយចំពោះការបង្កបង្កើនផលម្រេចកំពតព្រោះកសិករនៅទីនោះមានបច្ចេកទេសដាំដុះខ្ពស់ ហើយក្រសួងក៏បានជួយជ្រោមជ្រែងកសិករឲ្យបង្កើតជាសមាគមលើកកម្ពស់មរេចកំពតរួចរាល់ហើយដែរដូច្នេះកសិករអាចធ្វើការសម្រេចចិត្តបានដោយខ្លួនឯងចំពោះរឿងបច្ចេកទេសនិងទីផ្សារលោកបញ្ជាក់ថាបច្ចុប្បន្នក្រសួងកំពុងជួយដល់កសិករដាំមរេចនៅតំបន់ដតីឲ្យមានការចងក្រងជាសហគមន៍និងផ្ដល់បច្ចេកទេសដល់ពួកគាត់ដើម្បីបានក្លាយជាសមាគមរឹងមាំដោយកសិករមរេចកំពតដែរ មរេចកំពតត្រូវបានសហគមន៍ចុងភៅនៅប្រទេសបារាំងនិងអឺរ៉ុបទទួលស្គាល់ថាជាមរេចដែលមានគុណភាពខ្ពស់ជាងគេលើពិភពលោកគុណភាពលើសគេនេះគឺដោយសារមរេចកំពតត្រូវបានដាំដុះតាមលក្ខណៈធម្មជាតិនៅតំបន់ជិតមាត់សមុទ្រជាកន្លែងដែលមានបរិស្ថាននិងអាកាសធាតុអំណោយផលល្អការដាំដុះមរេចនៅភូមិសាស្ត្រខេត្តកំពតនេះធ្វើឡើងតាមលក្ខណៈប្រពៃណីសុទ្ធសាធដោយមិនប្រើប្រាស់ជីគីមីឬថ្នាំសម្លាប់សត្វល្អិតគីមីឡើយ ការពីឆ្នាំ2006កន្លងទៅមរេចកំពតត្រូវបានចុះបញ្ជីទទួលស្គាល់ជាតំណែងសម្គាល់ទីតាំងភូមិសាស្ត្រ PGI នៅក្នុងទីផ្សារសហភាពអឺរ៉ុបការទទួលស្គាល់នេះនឹងជួយប្រយុទ្ធប្រឆាំងការក្លែងបន្លំផលិតផលនិងជួយបង្កើនភាពលេចធ្លោនៃមរេចកំពតនៅលើទីផ្សារផលិតផលក្នុងសហភាពអឺរ៉ុបក្នុងប្រទេសកម្ពុជានិងក្នុងទីផ្សារដទៃទៀតដោយសារតែផលិតផលនេះនឹងមានបិទស្លាកសញ្ញាបញ្ជាក់គុណភាព PGI ចាប់ពីពេលនេះតទៅ លោកវិជ្ជាបណ្ឌិតហៃលីអៀងគឺជាអគ្គនាយកក្រុមហ៊ុនខនហ្វរ៉ែលដែលជាក្រុមហ៊ុនជួមុខគេមួយក្នុងចំណោមក្រុមហ៊ុនធំៗដទៃទៀតដែលទទួលទិញមរេចកំពតរបស់កម្ពុជាយកទៅលក់នៅលើទីផ្សារជាតិនិងអន្តរជាតិលោកបញ្ជាក់ថាក្រុមហ៊ុនរបស់លោកនឹងទិញមរេចពីសហគមន៍លើកំពស់មរេចកំពតចន្លោះពី15ទៅ20តោនបន្ថែមលើការផលិតដោយខ្លួនឯងដើម្បីនាំចេញទៅកាន់ទីផ្សារអន្តរជាតិលោកថ្លែងថាទិន្នផលមរេចកំពតនៅឆ្នាំនេះន
ដោយសារអាមេរិកកម្ពុជាមានកេរ្តិ៍ឈ្មោះល្អនិងមានការទទួលស្គាល់រួចហើយតែអ្វីដែលសំខាន់នោះគឺកសិករផលិតករសមាគមអាមេរិកកម្ពុជានិងរដ្ឋាភិបាលត្រូវរៀបចំយន្តការមួយដើម្បីគ្រប់គ្រងទីផ្សារឲ្យបានដើម្បីឆ្លើយតបទៅនឹងទីផ្សារអាមេរិកកម្ពុជា
ปัญญาที่ช้ายืนมันตื้อเกี่ยวบารมีอยู่มาที่เป็นคือไม่ยืนการเรียบจำที่ช้านะบ่อยมารียิ่งเงียนคุณเพียบเรียนจำบุ้ยนะเป็นการเรียบจำกับสอบใช้ให้เกี่ยวเสกการกรุ๊กโครงที่ช้าในเดือนเรียบจำเอาเงียนเป็นสัตว์เพียบเกี่ยวหมดแต่วันนี้ช่วยโต๊ะตัวหนึ่งที่ช้าบ้านพวกเหล่านี้เดี๋ยวอยากได้ดำกุชานะยืนยืนเทิดยับเรียบจำที่ช้าบ้านเรือนะการปีชนามปีปอนด์ปรมปีกันลองตื้อ កសិករក្នុងផលិតកផលិតម្រេចកំពតតាមស្តង់ដារបានចំនួន100ពីតោននិងលក់ចេញទៅផ្សារបានចំនួន60៧តោនប្រហែលជា70%នៃចំនួនម្រេចនេះត្រូវបាននាំចេញទៅទីផ្សារអន្តរជាតិដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបហើយប្រហែល30%ទៀតសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន លោកអ្នកនាងជាទីមេត្រីថ្មីៗនេះមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTube លួចយកស្លាកសញ្ញា ឬ Logo អត្តបទខ្លឹមសារជាសម្លេងឬ Video របស់អាស៊ីសេរីទៅបំផានព័ត៌មាន ឬបាក់បញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិត ឬបម្រើគោលដៅនយោបាយណាមួយ ព័ត៌មានពិតរបស់អាស៊ីសេរីមានតែនៅតាមប្រភពចំនួន 4 តែប៉ុណ្ណោះ គេហទំព័រផ្លូវការរបស់អាស៊ីសេរី www.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់អាស៊ីសេរី www.youtube.com/rfa_khmer_video ទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរី www.facebook.com/rfa_cambodia តាមមានសញ្ញាសម្គាល់ Tick for Kiel និងកម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA app នៅលើទូរស័ព្ទដៃទំនើប smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណ ចាជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់ អតីតអភិបាលខេត្តតាកែវលោកឡៃវណ្ណៈត្រូវបានថ្មត់កិច្ចខត់ខ្លួនតាមដឹកការបង្គាប់ដែលចេញដោយបរិយាចារងនៃសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកកាលពីថ្ងៃទី1ខែមេសាអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍ថាលោកឡៃវណ្ណៈត្រូវបានថ្មត់កិច្ចចាប់ខ្លួនកាលពីរសៀលថ្ងៃអាទិត្យទី1ខែមេសានៅមុខវិទ្យាល័យជាសិមស្ថិតនៅក្នុងសង្កាត់រកាក្នុងក្រុងលូនកែវគឺនៅបន្ទាប់ពីលោកបានចូលរួមពិធី
លោកខៀវសុផៈបន្តថាការខកខ្លួននេះគឺនៅបន្តពីសមត្ថកិច្ចបានស៊ើបអង្កេតមួយរយៈនិងទទួលបានចម្លើយពីជនសង្ស័យ5នាក់ទៀតដែលថាលោកឡៃវណ្ណៈគឺជាជនសង្ស័យម្នាក់ទៀតដែលបានលាក់កំបាំងសំណុំរឿងឃាតកម្មទៅលើស្ត្រីឈ្មោះជេសវតនាទៅជាសំណុំរឿងអត្តឃាតចងកសម្រាប់ខ្លួនឯង ចាស់ជនសង្ស័យទាំងប្រាំអ្នកនោះគឺមានអតីតថ្នងការរងខេត្តតកែវលោកឡៃវណ្ណៈនិងជនសង្ស័យបួនអ្នកផ្សេងទៀតដែលមានឈ្មោះចាន់រីភេទស្រីនិងប្តីឈ្មោះជំវុតដែលជាអ្នកបម្រើនៅក្នុងផ្ទះជនរងគ្រោះចំណែកឯជនសង្ស័យម្នាក់ទៀតឈ្មោះមេនសម័យគឺជាអ្នកបើកឡានឲ្យលោកឡៃវណ្ណៈនិងម្នាក់ទៀតឈ្មោះតរតនាគឺជាអ្នកបើកឡានឲ្យលោកឡៃណារិទ្ធ ចាសសន្និសិទស្ដីអំពីកិច្ចអភិវឌ្ឍនៅកម្ពុជាសម្រាប់ថ្ងៃអនាគតកំពុងប្រទេសនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីសន្និសិទខ្មែរពិភពលោកដែលមានរយៈពេល3ថ្ងៃនេះគឺមានការចូលរួមពីអ្នកនយោបាយអ្នកសិក្សានិងអ្នកតាមដាននយោបាយនៅក្រៅប្រទេសដែលមកពីប្រទេសអូស្ត្រាលីប្រទេសបារាំងសហរដ្ឋអាមេរិកនិងមកពីប្រទេសកម្ពុជា មន្ត្រីអនុរិយពន្ធនាគារប្រិយសោបានបំពាក់កាមេរ៉ាសុវត្ថិភាពនៅក្នុងមន្ទីរឃុំឃាំងរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិគឺលោកមេតសវណ្ណារាចាំមន្ត្រីនាំពាក្យពន្ធនាគារថ្លែងថាករណីនេះគឺមិនខុសច្បាប់ទេពីព្រោះលោកមេតសវណ្ណារាបានរំលាយបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារក៏ប៉ុន្តែមន្ត្រីសិទ្ធិមនុស្សអះអាងថាការធ្វើដូច្នេះគឺជាការរំលោភសិទ្ធិរបស់អ្នកជាប់ឃុំយ៉ាងធ្ងន់ធ្ងរ
គណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆโครงដឹកបំផ្លាញផលិតផលคล้ายๆជាង60តោននៅថ្ងៃទី3ខែមេសាខាងមុខចាសសង្គមសិវិលជំរុញអាជ្ញាធរបង្កើនការត្រួតពិនិត្យហើយនិងពង្រឹងការអនុវត្តច្បាប់បន្ថែមទៀតដើម្បីទប់ស្កាត់ចរាចរណ៍ទំនិញខូចគុណភាពនិងផលិតផលคล้ายๆឲ្យមានប្រសិទ្ធភាព មេដឹកនាំរបបក្រុងភ្នំពេញប្រកាសដាក់ដំណើរការសេវារថយន្តក្រុងដឹកកត់ថ្លៃសម្រាប់អ្នកធ្វើដំណើរតាមផ្លូវជាតិលេខ1និងលេខ5ក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីខាងមុខបន្ថែមទៅលើការជិះរថយន្តក្រុងសាធារណៈដែលឥតកត់ថ្លៃនៅក្នុងរាជធានីភ្នំពេញចា៎អ្នកខ្លមើបញ្ហាសង្គមសាទរចំពោះសេចក្តីសម្រេចនេះក៏ប៉ុន្តែស្នើមានវិធានការជាក់លាក់បន្ថែមទៀតចំពោះក្រុមហ៊ុនដឹកអ្នកដំណើរណាដែលដំឡើងថ្លៃហួសហេតុនៅ
បាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍បាទខ្ញុំបាទមានរិទ្ធចា៎នាងខ្ញុំមកសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចា៎សូមជម្រាបលា